អរគុណមិត្តភក្តិទាំងអស់គ្នាដែលបានស្ដាប់ការបတ်ធ្វើបတ်បង្ហាញរបស់ខ្ញុំយ៉ាងជឿចិត្តទុកដាក់ហើយនេះគឺជាស្លាយចុងក្រោយរបស់ខ្ញុំដែលលើកឡើងពីទេសភាពដ៏ស្រស់ស្អាតនៅព្រៃកោងកាងដែលស្ថិតនៅខេត្តកោះកុងរបស់យើងហ្នឹងហើយទេសភាពនៅនឹងពិតជាស្អាតមែនទែនខ្ញុំសង្ឃឹមថាមិត្តភក្តិទាំងអស់គ្នានឹងមានឱកាសថ្ងៃណាមួយបានទៅទាំងអស់គ្នាហើយចូលរួមទាំងអស់គ្នាថែរក្សាព្រៃកោងកាងរបស់យើងអរគុណច្រើនអរគុណពីនមកសាឡើងអរគុណមកគ្រូគុណអ្នកគ្រូដែលបានផ្តល់ឱកាសខ្ញុំឡើងមកធ្វើបទបង្ហាញថ្ងៃនេះសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ធ្វើបទបង្ហាញអំពីដំណើរកសាន្តរបស់ខ្ញុំកាលពីអតីតមុនខ្ញុំបានទៅដល់ក្នុងព្រៃមួយដែលនៅក្នុងខេត្តកំពង់ធំគឺព្រៃឡង់ព្រៃឡង់ដ៏ចំណាស់មួយនេះវាមិនមែនត្រឹមតែជាតំបន់ទេសភាពដ៏ពិសេសសម្រាប់សត្វនិងរុក្ខជាតិដែលមានជាច្រើនជាង 1,000 ប្រភេទតែវាក៏ជាប្រភពដ៏សំខាន់សម្រាប់ការរស់នៅរបស់ប្រជាជនជាង 200,000 នាក់មានទាំងប្រាសាទបុរាណដែលបង្ហាញអំពីវប្បធម៌និងប្រពៃណីដ៏យូរលង់របស់ខ្មែរយើងជាច្រើនជំនាន់មកហើយអ្វីដែលពិសេសជាងនេះទៅទៀតព្រៃឡង់បានដើរតួជាសរសៃឈាមដ៏សំខាន់សម្រាប់គ្រប់គ្រងដល់ប្រព័ន្ធជលសាស្ត្រទៅឲ្យបឹងទន្លេសាបនិងអាងទន្លេមេគង្គផងដែរដោយសារតែសារៈប្រយោជន៍ដ៏ធំធេងរបស់ព្រៃឡង់នេះហើយទើបរាជរដ្ឋាភិបាលរបស់យើងបានសម្រេចដាក់ព្រៃនេះទៅជាដែនជម្រករបស់សត្វព្រៃនៅព្រៃឡង់ផងដែរតែឯងទៅគ្នាវិញណាអូយមិនដឹងថាខុសក៏បានអឺនាំគ្នាទៅថ្នាក់មុនហើយយកផ្លាស់ថ្នាក់នេះទៅស្ដីយកផ្លាស់ថ្ងៃមុនមកអោយកូពីហើយហើយនឹងមើលខ្លួនឯងទៅគ្នាវិញណាមកដល់នឹងទឹកក្រោយជាងអីអីទឹកក្រោយចាំថ្ងៃខួបខ្លួនឯងតា
អញ្ចឹងអូនចង់ឲ្យបងនាំអូនទៅព្រៃថ្ងៃហ្នឹងបងគិតថាបងទៅមកវិញហ្នឹងចង់ឲ្យបងខ្លាចមកខ្លាចមកត្រូវគ្នាវិញទេអូខេអូខេចាំបងជួយយើងសុំម៉ាក់ប៉ាបងម្ដងទៀតបងឯងធំម៉េចចឹងធ្វើរឿងអីមួយត្រូវចេះសម្រេចចិត្តខ្លួនឯងកុំមានរឿងអីតិចតួចកប់ម៉ាក់មានរឿងអីតិចតួចកប់ប៉ារឿងសម្រេចចិត្តខ្លួនឯងខ្លះណាឯសាសនឹងខ្ញុំសុំតាដាលេងមួយពូម៉ាក់ខ្ញុំមកយកអីទេឯងទៅក៏ទៅទៅពូម៉ាក់នៅមានបងឯងនៅជួយមើលប៉ាជាមួយម៉ាក់ដែរអរគុណម៉ាក់តែម៉ាក់ឯសាសនឹងកូនចង់សុំទៅព្រៃម្សាទៀតទៅព្រៃស្អីទៀតហ៎ចែកទៅមកទៅហ៎មកតែលើកមុនណាកូនទៅចោមសង្សារកូនហ្នឹងអើលោកនេះតើនិយាយទៅគ្នាក៏ចង់ក្បត់ពាក្យសន្យាមួយគេម៉ាហើយឯងនឹងបច្ចេះយ៉ាងម៉េចបានចំណឹកផ្ទះមិនសុខឯងគ្មានគិតខ្លះទេថាប៉ាឯងកំពុងតែឈឺអត់មានគិតជួយនៅមើលគាត់ខ្លះទេមិនបាច់ទៅទេបានហើយដល់មានញ៉ាំបាយហើយអូនហើយបងសុំវងយើងលើកថ្ងៃទៅបានអត់អូនដឹងទៅណាបងហ៊ានសម្រាប់ចិត្តគ្រប់យ៉ាងដល់ខ្លួនឯងបានទេតែស្ថានភាពឥឡូវបងវាខុសពីអូនឯងប៉ាបងនៅផ្ទះក៏ឈឺហើយបងមកព្យាយាមសុំម៉ាក់បងហើយតែគាត់ឲ្យបងទៅទេអញ្ចឹងបើសិនពួកគាត់ឲ្យពួកខ្ញុំបាយគ្នាបងព្រមធ្វើតាមគាត់ដែរមែនទេតែរឿងហ្នឹងវាជារឿងថ្ងៃក្រោយរបស់ពួកយើងហ្នឹងឯងមិនបាច់យកវាមកលោកឡំគ្នាបានអត់ត្រូវហើយអូនមិនសំខាន់ហ្នឹងឯងសំខាន់សម្រាប់បងតែលើកនេះបងមានហេតុផលរបស់បងហ្នឹងឯងយកបងខ្លះបានអត់បងមានយកវីដេអូណែពេលមុនអូនសុំលើកពេលទៅបកព្រមឯងបងនៅទៅចោលដដែលគ្រប់ពេលបងតែងធ្វើបែបនេះរហូតបាច់រហូតនឹកគិតទេអូនអាចទៅម្នាក់ឯងបានហើយអូនគិតថាអូនអាចរស់នៅជាមួយមនុស្សដែលមិនគ្រប់ពាក្យសម្ដីគ្មានឯករាជ្យភាពលើខ្លួនឯងបែបនេះទៀតទេលីឯងThank you.
គ្នាជួបទៅអត់ទៅផាញ់ម៉ែឯងពូលៀមសួរបងស្រីចាអូនឡើងទៅលើទីនេះទៅមិនអត់ទៅពួកឡើងឡើងចង់បងស្រីស្អាតមែនម៉ែកូនម៉ែម៉ាក់ថាអត់គឺអត់ទេថោកបាយអើម៉ែមុនមកមួយអាអាមួយសិនហាឃើញឆ្កែព្រៃហត់ដល់មុខហ្នឹងមានឆ្កែអីមានតាវាដូចដូចជ្រូកចេះបន្ទុយវាវែងវែងវាអោចិត្តមកបន្ទុយវែងហូរវាវែងមួយ
យើងមានចោះដាទៅមុខទៀតអត់ព្រួយទេចាពូThank you.
Ôn. Ôn. Nhớ lại Ôn. Khơi nhọt. Thì chế ha. Bọn bé thay chai mau chỉ mối khí nế tới ọt tê. Tò. Má. បងស្រីអរគុណអូនមិនអត់ដឹងប្រាថ្នាឲ្យផ្លុំទៀនសិនណា
ឲ្យបងសុំទោសអត់ទោសបងផងណាចាំមុនណាអូនបតែខ្លះអត់តោះប្រាំប្រាំបងមកតិចមកបានអត ແມ່ນກະຄະນ້ອງແມ່ນພິກໍອ້ອມບໍລານຕາແມ່ນຫນໍອັນໃດແຄ່ນະແມ່ນຕາកង់អត់រួចផងឯងវិញទាំងមនុស្សទៀតឥឡូវបើអត់ទៅនៅនឹងអ្នកគ្នាចុះដាល់តិចសោះនេះតោក៏ធ្ងន់ដែរនេះមកបាយពីរថ្ងៃហើយតែធ្ងន់ខប់ខប់ចុកជើងទៀត
លីតាំងតាប់បាត់បានហ៎យកមកក្រោមេឃលើដីមានតែស្រីមួយដែលជាជុំមួយក្នុងរឿងស្នេហ៍បីជាអូនរមុទ្រយ៉ាណាហត់អត់អារម្មណ៍ឈៀងហត់ក៏ឈៀងចឹងខ្ញុំដល់ពេញមួយជាអរណែស្ដាប់មិនដែរមកដល់ឃើញព្រៃឈើចឹងស្រឡាញ់ញ៉ាំមិនដែរញ៉ាំថាស្រឡាញ់ចិត្តភ្លេចផ្លែកព្រោះអូនជួយទៅព្រៃឈើតែដល់ដល់ចឹងមិនដឹងថាស្រឡាញ់ចិត្តតែប៉ុណ្្នឹងនឹងមានច្រើនទៀតអត់តែចង់ប្រាប់គេចង់ឲ្យជួយដល់ដៃបានច្រើនចឹងអូខេឃើញអត់ថាភ័យឡងស្អាតទៅណាអូនជឿទេថាភ័យឡងពិតជាមានសម្រស់ស្អាតមែនហ្នឹងមានកំណត់មិនដែរបើយើងទៅម្ពិញវិញណាយើងរៀបចំកម្រងមួយឲ្យគេមកស្គាល់ភ័យឡងឲ្យបានច្រើនជាងហ្នឹងអញ្ចឹងបើសិនពួកយើងត្រឡប់ទៅម្ពិញវិញយើងគួរណៃនៅភ័យបានច្រើនហើយគេបានស្គាល់ពីតំបន់ហ្នឹងហើយអូនចង់រៀបកម្រងមួយតែបើភ័យយើងជុំគ្នាយើងត្រឡប់មកដល់លេងនឹងដល់អត់ដែរចឹងចាំទៅដល់ពេញវិញយើងនិយាយគ្នាណាមកសង្ឃឹមថាមានថ្ងៃណាមួយយើងមានឱកាសមកអង្គុយមើលថ្ងៃលិចនៅនឹងអ្នកគ្នាទៀតណាអរគុណ